ba chia mà nung mà nén đai con tay tay có rung ba chia mà nung mà nén đai thưa ơi con bán sông ba chia mà nung mà nén mang khai nung phim nơi hot ba chia mà nung mà nén đai tay tay nơi pi cao khi nhom tu lâm ba pon na con nơi tay khom prang rộp rai con sắc xa mang khai lâm ba lai na cứ đam bay con rồi con khát khom đam bay tay ru con ngày khla gót chưng mần hiên tăng chộp thưa ca phong tới thưa tiếng nhỏ chưng tới thưa tiếng nhỏ đai gót thưa ca lùm ba sờ tai rọ thngai pê khum khơi mđong mđong tấp phnên khum srong chơ sờ nó anân đọ lục ba ru tai gót khmien ca nghi lọ ru tai gót khmien chom nê đâng tu tha ta nẹ na hít trăm thưa đôi gót tê rọ bọ rọ rọi kilo gót lực đai đai tô tê ngày khla gót thưa ca mần ban hộp bài tê ឲ្យតែបានលុយឲ្យកូនធ្វើអ្វីក៏ធ្វើដែរគាត់សុខចិត្តលំបាកទាំងយប់ទាំងថ្ងៃឲ្យតែកូនរស់នៅស្រួលគាត់សប្បាយចិត្តពេកក្រៃទឹកភ្នែកគាត់ស្រក់ពេលដែលនិយាយជាមួយខ្ញុំគាត់ពោលពាក្យថាបើសិនជាគាត់ធ្វើការធំបើនឹងមិនឲ្យកូនពិបាកដូចថ្ងៃនេះទេធ្វើមិនដាច់បាក់មានចំណែងដឹងដូចជាគេតែទ្រាំសិនទៅកូនព្រោះយើងជាអ្នកក្របាសុំទៅផងដែលបាក់មានការងារល្អទោះបីជាយ៉ាងណាខ្ញុំនៅតែស្រឡាញ់គាត់ពាក្យដែលខ្ញុំនិយាយទាំងអស់គឺជាពាក្យពិតប្រាកដហើយអ្នកត្រូវដឹងថាជីវិតកាត់មកវាក្រខ្សត់គ្មានចំណេះគ្មានជំនាញគ្រូសាស្ត្រខ្ញុំនៅក្រោមគេរហូតតែសូមលោកប៉ាទុំបារម្ភកុំម្នាក់នេះនឹងខំប្រឹងកូននឹងស្ដារកិត្តិយសគ្រូសាស្ត្រយើងឡើងវិញមិនឲ្យគេមើងងាយមិនឲ្យគេជាន់ទៀតឡើយកូននឹងជួយលោកប៉ាចំឡោះក្បូននេះឲ្យដល់ត្រើយនេះហើយជាជីវិតរបស់អ្នកក្រីក្រមានស៊ីអត់ស៊ីក៏នៅតែប្រឹងត្រដោប៉ុន្តែអ្នកពិបាកមិនមែនជារੂខ្ញុំអ្នកដែលពិបាកខ្លាំង